លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃសៅរ៍ 13កើតខែមករាឆ្នាំចូតទោស័កពុទ្ធសករាជ 2568 ត្រូវនឹងថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2020កម្មវិធីបំពួរកលបុត្រដែលប្រព្រឹត្តទៅនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យត្រូវបានបញ្ចប់ហើយក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះសត្តតមុនីអ៊ុចសរិទ្ធព្រះគ្រូអនុគុណស្រុកពនេព្រះ ក្នុងនោះមានកលបុត្រចំនួន16រូបនិងបំពេញឧបសម្បទាចំនួន2រូបព្រមទាំងបំពេញសិទ្ធជាសាមណេរចំនួន3រូបដែលឡែកកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានសហការជាមួយនឹងអាជ្ញាធរភូមិនិងយុវជនសសយកខុំបោះស្បូវបាននាំយកនៅទាយទានមួយចំនួនមានអង្គ50គីឡូក្រាមទឹកត្រី2យួរទឹកស៊ីអ៊ីវ2យួរមី1កេះនិងថវិកាមួយចំនួនផងដែរ ចូលរួមក្នុងបុណ្យសពលោកញឹបអឿនអាយុ58ឆ្នាំដែលបានទទួលមរណភាពដោយរោគគាពាធនៅភូមិខ្ញែឃុំបោះស្បូវដើម្បីទ្រទ្រង់ក្នុងកម្មវិធីបុណ្យសពនេះផងដែរសូមអរព្រគុណនិងសូមអរគុណ